ិកិច្ចចាប់ផ្ដើមអនុញ្ញាតគ្រប់ដល់លោកគ្រូអ្នកគ្រូជាទីគោរពក៏ដូចជាសិស្សស្ដីសិស្សានុសិស្សទាំងអស់គ្នាជាទីមេត្រីពួកយើងជាសិស្សនៅទី 11B អនៅវិទ្យាល័យហ៊ុនសែនចង្រែក៏ដូចជាក្រុមទី1ដែលមានសមាជិក4នាក់ហើយនាងខ្ញុំឈ្មោះកាំងជូជីនាងខ្ញុំឈ្មោះពតសុនារាខ្ញុំបាត់ឈ្មោះលាក់ប៊ុនហេខ្ញុំបាត់ឈ្មោះស៊ឹមសាធិរតហើយថ្ងៃនេះដែរក្រុមយើងខ្ញុំនៅឡើយបកស្រាយនៅចម្ពោះទី3អនុគមត្រីកោមៀតមេរៀនទី2រូបមន្ត្រីកោមៀតដែលដឹកនាំបង្រៀនដោយលោកគ្រូតូចធនុជ័យចាំកុំឲ្យខាត់ពេលយូរចូលទៅទស្សនាវីដេអូបកស្រាយលំហាត់របស់ក្រុមយើងខ្ញុំទាំងអស់គ្នាឥឡូវនេះយើងចូលមកលំហាត់កានីតម្លៃនេះកន្សោមចំណុចកស75ដឺក្រេកស75ដឺក្រេតង75ដឺក្រេជាមួយនឹងកសតង75ដឺក្រេដោយស៊ីន75ដឺក្រេវាអត់មាននៅក្នុងតម្លៃមុំពិសេសទេអញ្ចឹងយើងត្រូវបំលែងវាចូលក្នុងមុំពិសេសសិនអញ្ចឹងយើងបានស៊ីន45ដឺក្រេបូកជាមួយនឹង30ដឺក្រេអញ្ចឹងយើងបានចូលរូបមន្តទី4ស៊ីន A បូក B ស្មើនឹងស៊ីន A cos B បូកជាមួយនឹង cos A sin B អញ្ចឹងយើងសេបានស៊ីន45ដឺក្រេ cos 30ដឺក្រេបូកជាមួយនឹង cos 45ដឺក្រេស៊ីន30ដឺក្រេអញ្ចឹងយើងជំនួសលេខវាចូលមកសម្រាប់ស៊ីន45ដឺក្រេយើងបានឬ2លើ2គុណជាមួយនឹង cos 30ដឺក្រេយើងបានឬ3លើ2បូកជាមួយនឹង cos 45ដឺក្រេយើងបានឬ2លើ2គុណជាមួយនឹង sin 30យើងបាន1លើ2អញ្ចឹងយើងកាត់នេវាមកឬ2គុណជាមួយនឹងឬ3យើងបានឬ6 2គុណ2យើងបាន4បូកជាមួយនឹងឬ2គុណជាមួយនឹង1យើងបានឬ2ដដែល2គុណ2បាន4ដោយសារ4មានដូចគ្នាអញ្ចឹងយើងអាចសរសេរបានពីបាយដូចគ្នាយើងអាចសរសេរពីបាយរួមបានអញ្ចឹងយើងបានឬ6បូកនឹងឬ2លើ4ជាចម្លើយហាត់កោសយើងវិញម្ដងសម្រាប់ហាត់កោស75ដឹកក្រេរបស់យើងគឺដូចសិនដូចគ្នាយើងធ្វើបំលែងវាចូលមុំពិសេសដូចគ្នាសិនអញ្ចឹងយើងបានកោស45ដឹកក្រេរបូកជាមួយនឹង30ដឹកក្រេរអញ្ចឹងយើងចូលរូបមន្តទី2កោស A បូក B ស្មើនឹងកោស A កោស B ដល់ជាមួយនឹង sin A sin B អញ្ចឹងយើងសេបានកោស45កោស30ដល់ជាមួយនឹង sin 45 sin 30អញ្ចឹងយើងចំនួនលេខវាចូលមកសម្រាប់ cos 45យើងបានឬ2លើ2គុណជាមួយនឹង cos 30យើងបានឬ3លើ2ដល់ជាមួយនឹង sin 45យើងបានឬ2លើ2គុណជាមួយនឹង sin 30យើងបានឬយើងបាន1លើ2អញ្ចឹងយើងកាត់នេះលេខវាចូលឬ2គុណនឹងឬ3យើងស្មើបានឬ6 2គុណ2បាន4ដល់ជាមួយនឹងឬ2គុណជាមួយនឹង1បានឬ2ដដែល2គុណ2បាន4វិញដល់4ដូចគ្នាយើងអាចសរសេរពាក្យបែងរួមបានអញ្ចឹងយើងបានឬ6ដកនឹងឬ2លើ4ជាចម្លើយមកឥឡូវយើងចាំមកលំហាត់របស់យើងឲ្យតង់75ដោយតង់75វាអត់មាននៅក្នុងមុំត្រង់ផ្សេងទេអញ្ចឹងយើងត្រូវបំបែកវាឲ្យបាន45បូក30ដោយមាននៅក្នុងមុំត្រង់ផ្សេងដោយ45ខ្ញុំតាំងដោយ A និង30ខ្ញុំតាំងដោយ B តោះមកយើងចូលរូបមន្តទី5តង់ A + B ស្មើតង់ A + តង់ B លើ1ដកតង់ A តង់ B អញ្ចឹងខ្ញុំបានឲ្យតង់45បូកតង់30លើ1ដកតង់45តង់30ដោយតង់45ខ្ញុំបាន1និងតង់30ខ្ញុំបានឬ3លើ3 1ខ្ញុំដាក់ដដែលឲ្យតង់45និងខ្ញុំបាន1ហើយតង់30ខ្ញុំបានឬ3លើ3 1បូកឬ3លើ3ខ្ញុំដាក់ដដែល1ខ្ញុំដាក់ដដែលហើយកន្លែងនេះយើងយក1ក៏ឬ3លើ3ខ្ញុំបានឬ3លើ3ដដែលកន្លែងហ្នឹងខ្ញុំយើងត្រូវភាគបាយរួមអញ្ចឹងខ្ញុំយក3ក៏នឹង1ឲ្យបាន3បូកឬ3លើ3ហើយកន្លែងនេះក៏យើងធ្វើដូចខាងលើដែរយើងយក3ក៏នឹង1បាន3ដកឬ3លើ3
ហើយកន្លែងនេះយើង3ឬ3ដូចគ្នាភាគបែប3ដូចគ្នាយើងធ្វើការសម្រួល3ជាមួយនឹង3ចោលអញ្ចឹងយើងសល់ឲ្យ3បូកឬ3លើ3ដកឬ3មកដល់ចំណុចនេះភាគបែ3ដកឬ3ដល់យើងគុណនឹងកសោមឆ្លាញ់យើងបាន3បូកឬ3បើភាគបែយើង3បូកឬ3ខាងភាគយកក៏យើងដាក់3បូកឬ3ដែរហើយកន្លែងនេះយើងវាដូចគ្នាអញ្ចឹងយើងលើកវាជាការ៉េហើយភាគបែយើងចូលក្នុងសមភាពអាដក B កតា A បូក B អញ្ចឹងយើងបាន A ការ៉េដក B ការ៉េអញ្ចឹងនិយាយបាន B ការ៉េដកឲ្យឬការ៉េ3ហើយកន្លែងនេះយើងឲ្យ B ការ៉េយើងចូលឲ្យសមភាពA បូក B លើជាការ៉េយើងបាន A ការ៉េបូកឲ្យ 2AB បូកឲ្យ B ការ៉េអញ្ចឹង A ការ៉េយើងបាន3ការ៉េ3ការ៉េយើងបាន9បូកនឹង2ដងនៃ AB 2គុណនឹង a a យើង3អញ្ចឹងយើងបាន6គុណនឹង b b ឬ3អញ្ចឹងយើងបាន6ឬ3បូកឲ្យ b ការ៉េ b ការ៉េអញ្ចឹងហើយឬ3ការ៉េអញ្ចឹងយើងសរុបការ៉េជាមួយឬចោលយើងបាន3ហើយភាគបែង3ការ៉េយើងបាន9ហើយដកឲ្យឬ3ការ៉េយើងសរុបការ៉េជាមួយនឹងឬចោលយើងបាន3ហើយការ៉េនេះយើងត្រូវយកឲ្យ9បូកនឹង3បាន12បូកនឹង6ឬ3ហើយភាគបែងយើងយក9ដកឲ្យ3យើងបាន6ការ៉េនេះយើងត្រូវយកចាប់6ជាកតាយើងបាន6កតា2បូកឬ3លើ6ហើយកន្លែងនេះយើងសម្រួល6ជាមួយ6ចោលយើងសល់2បូកឬ3ដូចនេះចំណោលយើងបាន2បូកឬ3មកឥឡូវយើងចូលមកលំហាត់មួយទៀតកូតង275ដែលយើងដឹងហើយថា75អត់មាននៅក្នុងតារាងមួយពិសេសទេអញ្ចឹងយើងត្រូវបំបែកវាដោយយក45បូក30ដើម្បីឲ្យបាន75ហើយ45ខ្ញុំតាំងឲ្យ A និង30ខ្ញុំតាំងឲ្យ Bតែតាមមកយើងចូលរូបប្រមុនទី7កូតង សង A បូក B ស្មើកូតង សង A កូតង សង B ដក1លើកូតង សង A បូកកូតង សង B ហើយខ្ញុំបានកូតង សង 45កូតង សង 30ដក1លើកូតង សង 45បូកកូតង សង 30បន្ទាប់មកយើងចលោះលេខចូលកូតង សង 45ខ្ញុំបាន1កូតង សង 30បានឬ3ដក1យើងដាក់ដដែលហើយកូតង សង 45ខ្ញុំបាន1បូកឲ្យកូតង សង 30ខ្ញុំបានឬ3ឥឡូវនេះយើងត្រូវយក1គុណនឹងឬ3យើងបានឬ3តារ៉ែដក1យើងដាក់តារ៉ែហើយក្រៅនេះផលបូកមានលក្ខណៈត្រឡប់អញ្ចឹងខ្ញុំយកឬ3មកដាក់ខាងមុខវិញអញ្ចឹងបានឬ3បូក1ហើយក្រៅនេះយើងក្រៅ3ឬ3បូក1យើងត្រូវគុណសំខាន់ដល់តែយើងបានឬ3ដក1បើភាគបាយយើងដាក់អញ្ចឹងភាគយើងក៏យើងត្រូវដាក់អញ្ចឹងដែរអញ្ចឹងកន្លែងនេះយើងបានបើភាគយើងដូចគ្នាកន្លែងនេះយើងបានឬ3ដក1លើកជាការ៉េបានឬ3បូក1កតាឬ3ដក1នេះយើងចូលសមភាពឲ្យ A បូក B កតា A ដក B ស្មើនឹង A ការ៉េដក B ការ៉េអញ្ចឹងយើងយកអញ្ចឹងខ្ញុំទៅសេបានឬការ៉េ3ដក1ការ៉េអញ្ចឹងហើយកន្លែងនេះយើងចូលរូបមន្ត A បូកb លើកជាការ៉េស្មើនឹង a ការ៉េបូក 2ab បូក b ការ៉េអញ្ចឹងខ្ញុំសរសេរបានហើយ a ការ៉េខ្ញុំឬការ៉េ3អញ្ចឹងខ្ញុំសម្រួលឬជាមួយការ៉េចោលខ្ញុំសល់3ដកឲ្យ2ដងនៃ ab 2 គុណ a 2 គុណឬ3 គុណ1អញ្ចឹងខ្ញុំបាន2ឬ3តារាហើយបូក b ការ៉េ b ការ៉េអញ្ចឹង1ការ៉េ1ការ៉េអញ្ចឹងយើង1ការ៉េនៅតែ1តារាទេហើយភាគបែងយើងសម្រួលការ៉េជាមួយឬចោលយើងសល់3ដកឲ្យ1ការ៉េ1ការ៉េយើងនៅតែ1តារាអញ្ចឹងបាន1ហ
ឯកន្លែងនេះយើងយក3បូកឲ្យ1យកបាន4ដកឲ្យ2ឬ3លើ3ដក1យកបាន2ហើយអើយកន្លែងនេះយើងចាប់2ជាកតាយើងបាន2កតា2ដកឬ3លើ2ដូចនេះចំណាយយើងបាន2ដកឬ3